វិធីសាស្ត្រ3ដែលធ្វើឲ្យខ្ញុំត្រៀមខ្លួនបានរួចរាល់មុនការប្រឡងឌីប្លូមនិងបាក់ឌុបមកដល់វិធីសាស្ត្រទាំង3នេះខ្ញុំគិតថាវានឹងជួយដល់ទាំងអស់គ្នាបានច្រើនខ្លាំងមែនតើដោយសារតែវាក៏បានជួយដែលធ្វើឲ្យខ្ញុំអាចទទួលបាននិទ្ទេសល្អទៅលើការប្រឡងឌីប្លូមជាមួយនឹងនិទ្ទេស A ទៅលើការប្រឡងបាក់ឌុបរបស់ខ្ញុំដូចគ្នាដែរសម្រាប់បងប្អូនដែលគាត់អត់ទាន់ដឹងថាតើគាត់គួរត្រៀមខ្លួនបែបណាសម្រាប់ការប្រឡងចឹងអ្នកទាំងអស់គ្នាមើលវីដេអូនេះសិនបានប៉ុន្តែមុននឹងចូលវីដេអូមួយនេះដែរអ្នកទាំងអស់គ្នាកុំភ្លេចចុច repost like ក៏ដូចជា mention មិត្តភ័ក្តិយើងឃើញវីដេអូនេះផងដោយសារតែវាពិតជាមានសារៈសំខាន់ខ្លាំងមែនតើវិធីសាស្ត្រទី1សង្ខេបមេរៀនឲ្យបានមួយទំព័រសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តនៅក្នុងការសង្ខេបមេរៀនខ្លាំងមែនតើបន្ទាប់ពីខ្ញុំបានរៀនមេរៀននីមួយៗនឹងហើយនៅពេលដែលខ្ញុំតនេចឹងមានន័យថាគ្រាន់តែអ្នកទាំងអស់គ្នាសង្ខេបមេរៀនទាំងអស់ហ្នឹងទៅដើម្បីឲ្យយើងដឹងថាតើយើងចាំក៏ដូចជាយល់ខ្លឹមសារមេរៀននឹងបានអីខ្លះឲ្យយើងងាយស្រួលនៅក្នុងការរំលឹកមេរៀននឹងឡើងមកវិញដូចគ្នាដែរចំណែកឯវិធីសាស្ត្រទី2នោះវិញអ្នកទាំងអស់គ្នាគ្រាន់តែរៀនលាយមេរៀនគ្នាទៅឧទាហរណ៍ថាពិបាកនឹងស្រួលអញ្ចឹងណាសម្រាប់អូនៗខ្លះគាត់គិតតែរៀនអាមេរៀនណាពិបាកពិបាកអញ្ចឹងខ្ញុំសឹកចេះឲ្យអ្នកទាំងអស់គ្នារៀនលាយគ្នាវិញឧទាហរណ៍ថាបើសិនជាសំណួរមានអពិបាកអាស្រួលអញ្ចឹងអ្នកទាំងអស់គ្នាព្យាយាមនៅក្នុងការរៀនតាំងពីចូលគ្នាទៅយើងកុំរៀនតែអពិបាកសុទ្ធទៅធ្វើឲ្យខួរក្បាលយើងនឹងវាហត់វាធុញវាអត់មានភាពសមាមាត្រគ្នានៅក្នុងការរៀនទីរវិធីសាស្ត្រទី3មួយអាទិត្យមុនពេលប្រឡងអញ្ចឹងសម្រាប់មួយអាទិត្យមុនប្រឡងចុងក្រោយគេហ្នឹងអ្នកទាំងអស់គ្នាគួរតែផ្ដោតទៅលើមេរៀនណាដែលគេចេញញឹកញាប់ជាងគេហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាខ្សោយមេរៀនណាព្យាយាមនៅក្នុងការមើលក៏ដូចជារៀនមេរៀនហ្នឹងឡើងមកវិញឲ្យយើងចេះមេរៀនហ្នឹងឲ្យបានស្ទាត់ហើយមួយវិញទៀតកុំរៀនអ្វីដែលថ្មីច្រើនពេកដោយសារតែយើងអត់នៅសល់ពេលច្រើនទេអញ្ចឹងអ្នកទាំងអស់គ្នាព្យាយាមផ្ដោតទៅលើពីរចំណុចដែលខ្ញុំប្រាប់មុនហ្នឹងទៅគឺបានហើយហើយសម្រាប់វីដេអូខ្ញុំថ្ងៃនេះដែរគឺមានតែប៉ុណ្ណឹងទេអរគុណច្រើន bye bye.